ជាដំបូងខ្ញុំបាទសូមគោរពទៅដល់មហាជនទូទៅជាទីគោរពថ្ងៃនេះគឺជាថ្ងៃដំបូងនៃការធ្វើសាសនាបញ្ចប់កម្មសិក្សារបស់និស្សិតបៀបរាយដូច្នេះយើងនឹងធ្វើការសម្ភាសជាមួយនឹងនិស្សិតបៀបរាយថាតើគាត់មានចំណាប់អារម្មណ៍បែបណាចំពោះការបន្ទាប់មកទៀតនេះគឺយើងបានរកឃើញកញ្ញាម្នាក់ដែលគាត់ជានិស្សិតមួយនៅក្នុងចំណោមនិស្សិតទាំងអស់ដែលគាត់កំពុងតែបើកធ្វើសាសនាបញ្ចប់នៅកម្មសិក្សារបស់គាត់សូមសួរដល់កញ្ញាតើថ្ងៃនេះកញ្ញាបានធ្វើអីខ្លះដែរបាទឈ្មោះនេះខ្ញុំឈ្មោះឈ្មោះវិញជានិស្សិតកម្មសិក្សា library ថ្ងៃនេះអូនខ្ញុំទៅតែបញ្ចប់ការពៀសាសនាអំបញ្ញមិញមិញទៅទៅដល់ដើមទីដល់ទៅមកថតរូបមួយបែបនេះហើយមានអារម្មណ៍ថាសុបាយហើយរំភើបឬសុបាយទៅត្រូវអញ្ចឹងកញ្ញាបានធ្វើបបបង្ហាញទៅបបហើយណាចាសបអស់ហើយអញ្ចឹងសូមឲ្យកញ្ញាបញ្ចេញនៅចំណាប់អារម្មណ៍បន្តិចតើតើមួយនឹងការការពារបញ្ចប់សាសនានឹងតើមានភាពប្រកបត្រឹមត្រូវទេបាទសម្រាប់ការការពារសាសនាទៅលើគណៈកម្មការគឺពិតជាមានភាពប្រកបត្រឹមត្រូវគឺមានន័យថាចំណុចដែលយើងខ្វះខាតមិនក៏ដោយគឺគាត់ទៅសួរជីវិតគាត់ដើម្បីដឹងពីកម្មភាពប៉ាត់ថាតើចាអ្វីដែលថាតើយើងបានចុះស្រាវជ្រាវមែនឬក៏អត់តើកញ្ញាបានធ្វើការចុះស្រាវជ្រាវប៉ាត់ប្រកាសទេបាទប៉ាត់ប្រកាសអញ្ចឹងក្នុងនាមកញ្ញាជានិស្សិតបៀបរាយម្នាក់តើកញ្ញាចង់អរគុណយ៉ាងម៉េចខ្លះទៅដល់សាលាបៀបរាយនាងខ្ញុំសូមអរគុណដល់ទីគង់នៅសាកលវិទ្យាល័យបៀបរាយនិងលោកគ្រូសាស្ត្រាចារ្យហើយនិងមិត្តភ័ក្តិទាំងអស់ដែលបានចូលរួមយ៉ាងសកម្មនៅក្នុងការស្រាវជ្រាវក៏ដូចជា advisor ដែលគាត់បានផ្ដល់ជួយយោបល់ជាច្រើនដើម្បីជួយប្រាប់និងបង្ហាញផ្លូវដល់និស្សិតគ្រប់គ្រូបាទដូច្នេះយើងបានធ្វើការសម្ភាសជាមួយនឹងកញ្ញាផ្ទាល់ដូច្នេះយើងនឹងរកបេក្ខជនម្នាក់ដើម្បីធ្វើការសម្ភាសបន្តបាទតោះនេះសូមអញ្ជើញមកខ្ញុំបាទ Come on អូយមកក្រោម